អដ្ឋកថាជាមពកជាដកតោសដែលមានស្គាល់ប្រមាណខ្លួនព្រះសាស្តាការប្រថាពនៅវត្តវេលវ័នត្រង់ប្រារព្ធហេតុដែលព្រះទេវតាធ្វើតម្រាប់តាមព្រះសុគតទើបត្រាស់ព្រះធម៌ទេសនានេះមានពាក្យបដាំថាដំរីនោះខ្លួនធំរាងកាយខ្ពស់ដូច្នោះរឿងបច្ចុប្បន្នបានឲ្យពឺស្ដាហើយនៅក្នុងខាងក្រោយនោះឯងតែនៅក្នុងជាដកនេះមានសេចក្តីសង្ខេបដោយតទៅនេះ ព <chat> <shad> to <sh> ្រះសាស្តាត្រាស់សួរថាសារៃបតទេវតតឃើញពួកអ្នកហើយធ្វើយ៉ាងណាព្រះសារៃបតក៏បានក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះទេវតតកាលនឹងធ្វើតាមព្រះអង្គឲ្យបក់ផ្លត់ហើយដេកគ្រានោះព្រះកោលិកៈត្រង់ទៅបយកជើងប្រហារព្រះទេវតតត្រង់ទ្រូងព្រះទេវតតធ្វើត្រាប់តាមព្រះអង្គបានសោយនៅទុកបែបនេះ ព្រះសាស្តាទ្រង់ស្តាប់ដូច្នោះហើយទៅប្រាថថាសារៃបុទ្ទទេវបុត្រធ្វើត្រាប់កេរិយាតថាគតទៅផ្សាយនៅទុកមិនមែនតែក្នុងគ្រានេះប៉ុណ្ណោះទេសូម្បីតែក្នុងកាលមុនក៏បានផ្សាយទុកមកហើយដូចគ្នាកាលដែលព្រះធេរៈទូលអរតនេយ្យហើយទៅព្រះអង្គទ្រង់នាំយករឿងនៅក្នុងអតីតមកសម្ដែងដោយតទៅនេះ ក្នុងអតីតកាលការប្រៀបបាតប្រមតតក្រងរេជសម្បត្តិនៅក្នុងនគរព្រះនស័យព្រះពោធិសត្វមានគំនិតជារេជស័យនៅក្នុងលាងនីអ َيْ ប្រៃហែមពៀនថ្ងៃមួយសម្ລັບក្របីហើយស៊ីសាច់ផឹកទឹកហើយត្រឡប់មកកាន់លាងភ្នំវិញឆ្កែចចកមួយក្បាលជួបរេជស័យនោះកាលដែលมันអាចរត់កិច្ចបានទៅក្រាបចော့កាលរេជស័យពោលថាអវ័យនឹងចចក ចចកក៏បានពោលតបវិញថាលោកដរចម្រើនខ្ញុំនឹងឧបដ្ឋាកលោករាជសិ័យក៏បាននាំចចកនោះទៅកាន់ទីនៅរបស់ខ្លួនហើយនាំសាច់មកចិញ្ចឹមចចកនោះរាល់រាល់ថ្ងៃការចចកមានរាងកាយធំធាត់ឡើងព្រោះស៊ីដាលរាជសិ័យថ្ងៃមួយចចកក៏កើតមាននេះឡើងចចកក៏បានចូលទៅរករាជសិ័យហើយពោលថាបបិទ្ធលោកនេះជាចាស់ ខ្ញុំបានធ្វើកង្វល់ដល់លោកអស់កាលដែលនៅហើយលោកនាមសាច់មកចិញ្ចឹមខ្ញុំជានិចថ្ងៃនេះលោកចូលនៅក្នុងទីនេះចោះខ្ញុំនឹងសម្ລັບដំរីមួយក្បាលហើយស៊ីសាច់នឹងនាំយកដំរីនោះដើម្បីលោកផងដែររិជ្ជស័យក៏បានពោលថាណាយចចកអ្នកកំពពេញចិត្តនៅក្នុងរឿងសម្ລັບដំរីឡើយព្រោះអ្នកមិនបានកើតនៅក្នុងចំណើតសัตว์ដែលសម្ລັບដំរីស៊ីសាច់នោះទេយើងនឹងសម្ລັບដំរីឲ្យអ្នកធម្មតាដំរីទាំង ហើយវាមានខ្លួនធំរាងកាយខ្ពស់អ្នកក៏មកប្រាថ្នាចាប់សัตว์ទាំងអស់នោះឡើយចចកឯងគួរតែធ្វើតាមពីរបស់យើងទៅហើយបានបោនៅគៀថានោះថាណែចចកដំរីនោះខ្លួនជាធំមានកាយខ្ពស់ភ្លុកក៏វែងខ្លួនអ្នកมันបានកើតនៅក្នុងត្រកូលសัตว์ដែលចាប់ដំរីបាននោះទេចចកកាដែលរីកសីហាមដូច្នោះហើយក៏បានចាក់ចិញអំពីល្អាងបន្លឺសម្លេងឆ្កាចចកបីដងថាអឹកអឹកអឹក ហើយឈោលើកំពូលភ្នំក្រលែកមើលជើងភ្នំឃើញដំរីខ្មៅមួយក្បាលកំពុងដើរទៅតាមជើងភ្នំចចកក៏លោតសម្ដៅទៅថានឹងធ្លាក់លើពងដំរីនោះដូច្នេះក៏ធ្លាក់ផ្លាតទៅឲ្យជិតជើងដំរីដំរីក៏បានលើកជើងមុខជាន់អំពីលើក្បាលរបស់ចចកនោះក្បាលចចកក៏បែកជាចំណែកល្អិតៗ បាទអញ្ចឹងជចកវាស្លាប់បាត់តាហៅដោយសារតែវាលោតទៅចំដំរីហ្នឹងវាខុសបច្ច័យគតិផ្លាតក៏ធ្លាក់ទៅចំឲ្យចិត្តជើងដំរីដំរីឃើញដូច្នោះក៏ចន់កំតជចកនោះតែម្ដងជចកនោះក៏បានដេកស្លាប់នៅក្នុងទីនោះឯងដំរីបានបញ្ចេញកោតជានិតហើយក៏គិតចាញ់ទៅ ព្រះពោធិសត្វបានឈរនៅលើកំពូលភ្នំខើញជាចោចនោះដល់នៅសិកដីវិនាសទៅពលថាចោចចោចនេះបានទទួលនៅសិកដីវិនាសប្រោះអាស្រ័យមានអ្នករបស់ខ្លួនតើបានពលនៅជាឋានុថាសត្វណាមិនមែនជាឫជ្ជស័យលើខ្លួនប្រោះសមគលថាជាឫជ្ជស័យសត្វនោះរមែងដូចជាចោចត្រូវដំរីចន់ដេកធងនៅលើផែនដីជួនណាមិនដឹងកម្លាំងกายកម្លាំងប្រាជ្ញានឹងជាត្រកោរបស់អ្នកមានយស ជាបុគ្គលឧត្តមមានកម្លាំងមមួនមានកម្លាំងខ្លាំងសោះបុគ្គលនោះរមែងដូចជាចោតត្រូវដំរីជន់ស្លាប់នេះឯងចំណែកបុគ្គលណាពិចារណាមុនហើយទៅធ្វើការងារដឹងច្បាស់នូវកម្លាំងនិងកម្លាំងប្រាជ្ញារបស់ខ្លួនដោយការសិក្សាដោយការគិតនិងដោយសុភាសិតបុគ្គលនោះរមែងមានចិត្តជំនះដ៏ធំ ក្នុងບັນដាបតនោះបានបញ្យល់ថាឆ្កែចចកបានទទួលទុកវេទនាដ៏ធំដេញធ្ងោលើភៀកផែនដីយ៉ាងណាសម្បីបុគ្គលដែលមានកម្លាំងសាយធ្វើការឆ្លោះជាមួយនឹងអ្នកដែលមានកម្លាំងក៏យ៉ាងនោះរមែងជាអ្នកដែលបែបឆ្កែចចកនោះឯង បុគ្គលណាបែបនេះគឺការនឹងធ្វើការងារណាមួយដឹងនៅកម្លាំងកាយនិងកម្លាំងប្រាជ្ញារបស់ខ្លួនហើយកំណត់ដោយអំណាចការសិក្សារៀនសូត្រនិងការប្រកប្សានិយាយទៅពីដើម្បីជាសុភាសិតតើបធ្វើបុគ្គលនោះរមែងឈ្នះគឺមិនវិនិច្ឆ័យប្រយោជន៍ដល់ធម៌ទូលាយនិងដរចរានឡើយព្រះពោធិសត្វប োল កម្មដែលគួរធ្វើនៅក្នុងលោកនោះដោយបីគតិថានេះដោយប្រការដូច្នោះឯង បាទរឿងនេះມັນជាសាមញាំអីនោះទេគ្រាន់តែឆ្កែជីកចោតវាមិនដឹងកម្លាំងរបស់ខ្លួនមិនដឹងជាត្រកូលចេះតែចង់ចាប់សត្វដំរីហើយអត់មើលមេតខ្លួនឯងអញ្ចឹងត្រូវដំរីចន់ស្លាប់ដោយខ្លួនឯង ព្រះបរមសាស្តាទรงនាំព្រះធម៌ទេសនានេះមកហើយទើបទ្រង់ប្រជុំជាដកថាចចកនៅក្នុងក្រៀនុះបានមកជាព្រះទេវតានេះឯងអាយរាជសីនៅក្នុងក្រៀនុះគឺតថាគតនេះឯង